ខ្ញុំកូនអ្នកមានមកហោខ្ញុំចង់ចិនអ្នកស្អុយស្អុយទេបងនឹងឯងទៅទូគាត់មិនក្ដៅយកស្មានឹងនេះអូវាពាក់ចង់ចង់ហ្នឹងហើយមកហើយខ្លួនមិនក៏ទៅជាមនុស្សដូចយើងដែរយើងមិនអាចគេចាំទេហើយសោះហើយចាំមិនចង់ហើយកូននិយាយត្រូវហើយវែងពួកយើងស្មានដូចគ្នាពួកយើងមិនត្រូវអើមទេយូមែនតែយើងកែខ្លួនទេមែនតើហើយយើងទៅសុំទុំគាត់គ្នាអឺមិនសួរគាត់ដឹងណាដឹងណាបាត់ហើយតើឡើយแล้วยังไงมันโอ้เหมือนเคลียร์หมอง